บาดจะมีสู้บงโอนทั้งไงนี่มาตีไหนคือหมกหอบปิเศษยังไก่ชั้นไหนมาหอบปิเศษตามเปิดมาหอบนี่มีบงโอนคละกดดังบงโอนคละก็ตอนดังได้บ่าจะหาทาปงม้อนตักสิวปงม้อนตักสิวนั่นคือยังโยวัตถุทิพย์ซ้อมมีปงม้อนให้นั่งตักสิวให้มีบังโง่มีขตมซอให้สลักขตมบ่าสกอซอนังบิเชงไอติตัวจังแต่บ่าจังจิตตะบงยังโยปงม้อนนกสงเอาบ่าสงเอานั้นบ่ระเบียบสงเอาไอ้บ่งปอนจองบานปงม้อนหักปงม้อนจอบนึจังบ่งปอนត្រូវสงเอาเวียดำตึกไอ้ปุ๊บបន្តមកដាក់ពងមន់ចូលបាទបន្តមកដាក់ពងមន់ចូលក្នុងរយៈពេល6នាទីបាទក្នុងចន្លោះ5នាទីទៅ6នាទីគឺជាប់ផ្នែកហើយតាម7នាទីទៅ8នាទីគឺវាឆ្អិនជ្រុលបាទអញ្ចឹងបងប្អូនត្រូវធ្វើឲ្យសង្កេតមើលដល់ខ្លួនឯងជួនណាយើងប្រើភ្លើងខ្លាំងក៏វាអត់ត្រូវដែរនាទីហ្នឹងបាទវាខុសគ្នាតិចៗដែរបាទអញ្ចឹងយើងធ្វើលៃលោកភ្លើងឲ្យល្មមបាទអញ្ចឹងបន្ទាប់ពីទឹកពុះហើយដាក់ពងទាពងមន់ហើយពងទាក៏បានពងមន់ក៏បានដែរស្រលើចំណោចំណងបងប្អូនហើយក៏យើងស្រង់វាមកដាក់ទឹកកកបាទយើងលាយទឹកកកឲ្យហើយហើយយើងយកមកដាក់ត្រាំទឹកកកភ្លាមហើយការស្ងោហ្នឹងបើសិនយើងរៀងទុកទុបីយើងបិទភ្លើងក៏ដោយយើងទុកយូរបន្តិចខុសនាទីរបស់វាក៏វាលែងគេហៅថាលែងជាប់នៅនឹងដែរអញ្ចឹងដើម្បីឲ្យជាប់នៅបានគឺពុះភ្លាមបិទភ្លើងភ្លាមគឺយកចេញមកពីទឹកក្តៅនឹងភ្លាមដាក់ចូលទៅក្នុងទឹកកកភ្លាមបាទវាធ្វើឲ្យហ្នឹងគឺធ្វើឲ្យពងមាន់របស់យើងមានជាប់នៅល្អបាទអញ្ចឹងបន្ទាប់ពីយើងធ្វើហើយយើងបកសម្អាតវាបកសម្អាតវាឲ្យស្អាតទៅបាទហើយយើងបកឲ្យស្អាតទាំងអស់មកហើយយើងក៏ចាប់ផ្ដើមលាយគ្រឿងបាទលាយគ្រឿងទឹកស៊ីអ៊ូហ្នឹងហើយបរិមាណលាយហ្នឹងអាស្រ័យទៅលើពងមាន់ពងទារបស់បងប្អូនហ្នឹងច្រើនឬតិចបាទអញ្ចឹងយើងលាយទឹកស៊ីអ៊ូហ្នឹងចំណុះប្រហែលមួយកែវតូចហ្នឹងមួយកែវតូចហ្នឹងប្រហែលជា60មីលីលីត្របាទហើយទៅតាមបងប្អូនខ្លះគាត់ហៅថាហូបប្រៃហូបសាបបើយើងហូបសាបទេយើងត្រូវបន្ថែមទឹកវាបន្ថែមទឹកចំនួន600មីលីអច្រឡំ60មីលីក្រាមនឹងដែរប្រហែលគ្នាបាទបន្តមកទៀតយើងថែមស្ករទឹកដាច់ខាតបងប្អូនទឹកប្រើប្រើទឹកក្តៅដាំពុះហ្នឹងយើងចូលមកចាក់ដើម្បីកុំឲ្យមានបញ្ហាពូវៀនរាករូសអីចឹងទៅបាទអញ្ចឹងយើងប្រើទឹកក្តៅដាំពុះហើយយកមកវាល់ដាក់ចូលក្នុងទឹកស៊ីវហ្នឹងទៅតែអ្នកខ្លះក៏ធ្វើទឹកស៊ីវសុទ្ធបន្តមកទៀតយើងលីងល្ងលីងអីហ្នឹងឲ្យឈ្ងុយទៅសម្អាតវាឲ្យស្អាតមកហើយយកមកដាក់លាយចូលគ្នាបាទដាក់មានទឹកស៊ីអ៊ូមានស្ករហើយនឹងម្ទេសមកយើងចង់ដាក់ម្ទេសក៏ដាក់តិចទៅហើយមានខ្ទឹមស3 4មើមអញ្ចឹងទៅហើយស្លឹកខ្ទឹមអីអញ្ចឹងទៅបាទហើយលាយចូលគ្នាឲ្យសព្វយើងយកវាមកត្រាំជាមួយនឹងពងមាន់របស់យើងនឹងត្រាំរយៈពេលចាប់ពី10ម៉ោងទៅ6ថ្ងៃអាស្រ័យលើបងប្អូនអាចធ្វើទុកបានបាទក្នុងរយៈពេល6 7ថ្ងៃ10ថ្ងៃចាំយកមកហូបក៏បានដែរហើយយើងធ្វើតាមលទ្ធចង់យើងទុកបានយូរហើយអ្នកខ្លះក៏អត់សូវមានពេលអញ្ចឹងក៏ធ្វើទុកដាក់ក្នុងទូតកអីអញ្ចឹងទៅខ្លះស្អីវាទុកទៅនៅពេលដែលយើងមកពីធ្វើការវិញយើងមានមហូបស្រាប់ស្រាប់អញ្ចឹងណាបាទមហូបដែលយើងអាចធ្វើទុកបានកុំឲ្យវាពេលដែលយើងមកពីហត់ហើយយើងមកធ្វើមហូបធ្វើអីទៀតចឹងធ្វើឲ្យយើងហ្នឹងនឿយណាយក្នុងការងារហើយធ្វើអត់បានឆ្ងាញ់ទេព្រោះវាអារម្មណ៍យើងហត់នឿយខ្លាំងហើយហើយចឹងយើងធ្វើឲ្យយើងហ្នឹងធុញក្នុងការងារអញ្ចឹងពេលដែលយើងមកដល់ផ្ទះភ្លាមយើងមានមហូបយើងស្រាប់ស្រាប់បានអញ្ចឹងយើងអាចដុសវាមកហូបជុំគ្នាបានបាទហើយតែខ្ញុំធ្វើទុកអញ្ចឹងមានប្រហុកលីងមានទឹកស៊ីអ៊ូពងមាន់ឬក៏ពងទាអីហ្នឹងទុកនៅក្នុងផ្ទះហ្នឹងទៅពេលយើងអត់ក៏យើងខ្ជិលចេញទៅទិញម្ហូបនៅផ្សារក៏ចាប់ផ្ដើមធ្វើយកអាគ្រឿងអស់ហ្នឹងមកហូបទៅបាទអញ្ច
chân vị thi nghi nghi tí một bộ ổn khác của cô chơi hỏi một bộ các cô mình toàn chơi chân dương vận thai mình tích tiết đang bây giờ bằng can chậm nẹt đăng được không cứu xa dương và hai vị tàu nắng miên tập phần năng tiếp và sống ổ quần.